នេះគឺជាសកម្មភាពរបស់តារាសម្ដែងនិងជាពិធីការនីកញ្ញាហិនចាន់នីរតក្នុងពេលតុបតែងជាព្រះនាងអន្តរទេវីយ៉ាងណាមិញតារាស្រីរូបនេះបានបញ្ជាក់ថារាល់ការតុបតែងនិងក្រងសម្លៀកបំពាក់ពិតជាពិបាកដោយត្រូវរៀបចំឡើងឲ្យត្រូវទៅតាមក្បួនខ្នាតសម្លៀកបំពាក់សម័យបុរាណតែពេលដែលតុបតែងរួចមកគឺពិតជាស្រស់ស្អាតខ្លាំងក្នុងនោះកញ្ញាក៏បានលើកឡើងថាពិតជាសំណាងដែលមានឱកាសបានសម្ដែងជាតួអង្គព្រះនាងអន្តរទេវីដើម្បីបង្ហាញពីប្រវត្តិសាស្ត្រខ្មែរនិងបន្តអភិរក្សវប្បធម៌ដែលជាកេរដំណែលមិនអាចកាត់ថ្លៃបានហើយបានបង្ហាញជូនភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិឲ្យបានស្គាល់កាន់តែច្បាស់នៅវប្បធម៌ដ៏ផូរផង់របស់ប្រទេសកម្ពុជាគួររំលឹកផងដែរកន្លងទៅថ្មីនេះកញ្ញាហិនចាន់នីរតបានក្រងសម្លៀកបំពាក់និងតែងខ្លួនជាព្រះនាងអន្តរទេវីចូលរួមជាមួយលោកហោមឆរ៉ាដែលជាទូព្រះបាទជ័យវរ្ម័នទី7ក្នុងពិធីបំបាយកំណត់ត្រាឯកតកម្មទូកងដែលវែងជាងគេលើពិភពលោកកម្ពុជាកបុតៈខេមរៈដរៃ